ប្រតិកម្មនៅតែបន្តធ្លាក់មកជាបន្តបន្ទាប់ក្រោយការរកឃើញសាកសពជនស៊ីវិលអ៊ុយក្រែនក្រោយពីកងទ័ពរុស្ស៊ីដកថយចេញពីទីក្រុងប៊ូឆាក្រុងដែលស្ថិតនៅខាងជើងរដ្ឋធានីគៀវហើយដែលស្ថិតក្រោមការកាន់កាប់របស់កងទ័ពរុស្ស៊ីចាប់តាំងពីក្រោយពេលដែលកងទ័ពរុស្ស៊ីចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈរូបភាពពីអ្នកថតរូបរបស់ទីភ្នាក់ងារព័ត៌មាន AFP ដែលបានចូលទៅដល់ទីក្រុងប៊ូឆាដោយផ្ទាល់បង្ហាញឲ្យឃើញអំពីសាកសពនៅក្នុងសម្លៀកបំពាក់ស៊ីវិលដោយខ្លះនៅក្នុងរណ្ដៅសាកសពរួមខ្លះទៀតត្រូវគេទុកចោលនៅតាមផ្លូវដោយសាកសពខ្លះថែមទាំងមានដៃជាប់ចំណងក៏មានយោងតាមរដ្ឋអាជ្ញាយោងតាមអាជ្ញាធរអ៊ុយក្រែនសាកសពជនស៊ីវិលដែលគេរកឃើញនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវមានរហូតដល់ទៅជាង400ហើយថានេះគ្រាន់តែជាចំនួនដែលគេទើបរកឃើញជាបឋមប៉ុណ្ណោះនៅក្នុងសារជាវីដេអូ Volodymyr Zelensky បានចោទរុស្ស៊ីថាបានប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនិងប្រឡាយពូជសាសន៍ហើយលោកប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថាស្ត្រីជាម្ដាយរបស់ទាហានរុស្ស៊ីគួរតែមើលឃើញផ្ទាល់ភ្នែកនៅសាកសពជនស៊ីវិលនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវយើងស្ដាប់ប្រសាសន៍លោក Zelensky закатованных расстрелянных мирных людей тіла на вулицях មានមនុស្សរាប់រយនាក់ត្រូវបានគេសម្លាប់ជនស៊ីវិលត្រូវរងទរណកម្មហើយត្រូវគេសម្លាប់ចោលក្របមីនត្រូវគេដាក់ពង្រាយនៅគ្រប់ទីកន្លែងហើយសូម្បីតែសាកសពខ្លះក៏មានបង្កប់មីននោះដែរខ្ញុំចង់ឲ្យស្ត្រីគ្រប់រូបជាម្ដាយរបស់ទាហានរុស្ស៊ីបានឃើញសាកសពជនស៊ីវិលនៅប៊ូឆានៅអៀកពីននៅអូស្តូមែលតើពួកគេបានធ្វើអ្វីខុសបានជាត្រូវគេសម្លាប់បែបហ្នឹងបរិមម្នាក់ដែលត្រូវបានគេសម្លាប់ពេលកំពុងជិះកង់តាមផ្លូវតើបានធ្វើអ្វីខុសហេតុអ្វីបានជាជនស៊ីវិលធម្មតាត្រូវគេធ្វើទរណកម្មរហូតដល់ស្លាប់ហេតុអ្វីស្ត្រីត្រូវគេច្របាច់កសម្លាប់ក្រវិលត្រូវគេទាញផ្ដាច់ពីត្រចៀកត្រូវគេរំលោភហើយសម្លាប់នៅចំពោះមុខកូនបែបហ្នឹងហេតុអ្វីបានជាអ្នកខ្លះស្លាប់ទៅហើយសាកសពក៏ត្រូវគេបំពានបន្ថែមទៀតហេតុអ្វីត្រូវបើករថក្រោះកិនពីលើសាកសពតើប្រជាជននៅប៊ូឆានេះធ្វើខុសអ្វីហេតុអ្វីបានជារុស្ស៊ីធ្វើដល់ថ្នាក់ហ្នឹងទៅលើអ្នកស្រុកប៊ូឆា Зачем давили танками тела людей? Что сделал в вашей России украинский город Буча? Как это все стало возможным? ពីខាងរុស្ស៊ីវិញក្រសួងការពារជាតិរុស្ស៊ីក៏ដូចជាវិមានក្រែមឡាំងបានចេញមុខបដិសេធយ៉ាងដាច់អហង្ការថាកងទ័ពរុស្ស៊ីមិនបានធ្វើដោយការចោទប្រកាន់ទាំងអស់នេះនោះទេហើយថែមទាំងបានចោទត្រឡប់ទៅវិញថារូបភាពសាកសពជនស៊ីវិលទាំងអស់នេះគឺជាការប្រឌិតឡើងដោយអ៊ុយក្រែនហើយតំណាងរុស្ស៊ីនៅអង្គការសហប្រជាជាតិបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខកោះប្រជុំបន្ទាន់មួយនៅថ្ងៃច័ន្ទនេះដើម្បីជជែកអំពីរឿងនេះទោះជាយ៉ាងណាបណ្ដាប្រមុខដឹកនាំប្រទេសជាច្រើនបាននាំគ្នាថ្កោលទោសរុស្ស៊ីចំពោះអ្វីដែលបានកើតឡើងនៅប៊ូឆាដោយខ្លះបានចាត់ទុកទង្វើនេះថាជាអ ுக ្រិតកម្មសង្គ្រាមខ្លះទៀតថាជាអ ுக ្រិតកម្មប្រឡាយពូជសាសន៍ហើយប្រមុខដឹកនាំខ្លះក្នុងនោះក៏រួមមានទាំងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិផងបានទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យជាលក្ខណៈអន្តរជាតិទៅលើអ ுக ្រិតកម្មនៅប៊ូឆានៅក្នុងពេលនេះយើងនឹងជួបផ្ទាល់ជាមួយមុំពិសីដើម្បីនិយាយលម្អិតអំពីលក្ខណៈខុសគ្នារវាងអ ுக ្រិតកម្មសង្គ្រាមនិងអ ுக ្រិតកម្មប្រឡាយពូជសាសន៍ជំរាបសួរពិសីបាទជំរាបសួរភិរៈពិសីដោយយើងបានដឹងហើយចាប់ពីល្ងាចថ្ងៃអាទិត្យម្សិលមិញអ៊ុយក្រែនហ្នឹងគឺបានផ្សាយរូបភាពជាច្រើនដែលបង្ហាញពីការសម្លាប់រង្គាលលើប្រជាជនស៊ីវិលអ៊ុយក្រែនហ្នឹងនៅក្រុងប៊ូឆាលោកប្រធានាធិបតីអ៊ុយក្រែនបានចាត់ទុកអំពើនេះថាជាអំពើប្រឡាយពូជសាសន៍ដែលកងទ័ពរុស្ស៊ីហ្នឹងបានធ្វើជាការចោទប្រកាន់មួយដែលមានលក្ខណៈធ្ងន់ធ្ងរខ្លាំងមែនទែនពិសីជាបឋមបើយើងនិយាយក្នុងន័យច្បាប់តើអ្វីទៅជានិយមន័យនៃបទឧក្រិដ្ឋប្រឡាយពូជសាសន៍ទៅពិសីបាទភិរៈមាត្រាទី2នៃសន្ធិសញ្ញាស្តីអំពីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ចុះនៅឆ្នាំ1948បានឲ្យនិយមន័យថាឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍គឺជាអំពើទាំងឡាយណាដែលធ្វើឡើងដោយចេតនាជាក់ច្បាស់ក្នុងគោលបំណងកំទេច
សម្រាប់ផ្ដាច់ពូជមួយផ្នែកឬក៏ទាំងស្រុងទៅលើក្រុមជនជាតិពូជអម្បូរជាតិសាសន៍ណាមួយឬក៏ក្រុមមនុស្សដែលកាន់សាសនាណាមួយដូច្នេះធាតុផ្សំនៃឧក្រិដ្ឋកម្មបលាយពូជសាសន៍នេះគឺមានពីរជាចម្បងទី1គឺធាតុផ្សំចិត្តសាស្ត្រនិងទី2គឺធាតុផ្សំសម្ភារៈធាតុផ្សំចិត្តសាស្ត្រគឺសំដៅលើចេតនាពិតប្រាកដរបស់អ្នកបង្កហេតុពោលគឺចេតនាកំទេចនិងសម្រាប់ផ្ដាច់ពូជទៅលើក្រុមជនជាតិណាមួយនេះឯងចំណែកធាតុផ្សំទី2ដែលជាធាតុផ្សំសម្ភារៈគឺសន្ធិសញ្ញាស្ដីអំពីឧក្រិដ្ឋកម្មបលាយពូជសាសន៍បានកំណត់ចំនួន5ធំពោលគឺជាអំពើជាក់ស្ដែងទាំងឡាយដែលធ្វើឡើងក្នុងបំណងសម្រាប់ផ្ដាច់ពូជធ្វើទុកបុកម្នេញទារុណកម្មលើរូបរាងកាយការជិះជាន់បំបាក់សតិស្មារតីអត្តសញ្ញាណវប្បធម៌ប្រពៃណីនិងការរារាំងការបង្កកំណើតជាដើមឡើយអ្វីដែលពិបាកនៅក្នុងការបង្ហាញជាងគេភារៈគឺធាតុផ្សំចិត្តសាស្ត្រព្រោះថាគេត្រូវតែបង្ហាញថាអ្នកធ្វើអំពើនេះមានចេតនាពិតប្រាកដនៅក្នុងការសម្លាប់ផ្ដាច់ពូជទៅលើក្រុមជនជាតិណាមួយទូយ៉ាងនៅក្នុងករណីយើងនេះគឺគេត្រូវតែបង្ហាញថាភាគីរុស្ស៊ីមានចេតនាសម្លាប់ដោយឥតរើសមុខទៅលើប្រជាជនអ៊ុយក្រែនក្នុងបំណងផ្ដាច់ពូជជាតិសាសន៍អ៊ុយក្រែនមិនថាទាំងស្រុងឬក៏មួយផ្នែកទេតែកតិននឹងករណីនៅទីក្រុងប៊ូតឆានេះសម្រាប់ពេលនេះគឺការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានលើកឡើងត្រឹមតែថាវាអាចមានអំពើឧក្រិដ្ឋកម្មសង្គ្រាមធ្វើឡើងដោយកងទ័ពរុស្ស៊ីបាទពិសីតើវាខុសគ្នាដូចម្តេចទៅរវាងឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍និងឧក្រិដ្ឋកម្មសង្គ្រាមនោះបាទភារៈឧក្រិដ្ឋកម្មសង្គ្រាមគឺជាអំពើកាប់សម្លាប់ដោយឥតរើសមុខមិនថាទៅលើប្រជាជនស៊ីវិលឬក៏ទាហានការធ្វើទារុណកម្មធ្ងន់ធ្ងរការធ្វើទុកបុកម្នេញការជន្លៀសបណ្ដេញប្រជាជនពីផ្ទះសម្បែងការបង្ខំឲ្យធ្វើការដោយបង្ខំការកំទេចលួចប្លន់ទ្រព្យសម្បត្តិឯកជននិងសាធារណៈជាដើមឡើយដែលបង្កឡើងដោយកងទ័ពមួយនៅលើដែនដីមួយទៀតដែលកងទ័ពនោះបានចូលទៅធ្វើសង្គ្រាមនិយមន័យនេះគឺត្រូវបានកំណត់ជាលើកទី1នៅឆ្នាំ1945ដោយតុលាការពិសេសនូរ៉ឹមបែដែលគេកាត់ទោសមេទ័ពនិងអ្នកទទួលខុសត្រូវនៃរបបអ៊ីតាលីណាស៊ីសឧក្រិដ្ឋកម្មសង្គ្រាមត្រូវបានចាត់ទុកថាជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើសន្ធិសញ្ញាក្រុងហ្សឺណែវព្រមទាំងលក្ខន្តិកៈទីក្រុងរ៉ូមត្រង់មាត្រា8ដែលជាអត្ថបទគ្រឹះនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដូច្នេះពាក្យថាឧក្រិដ្ឋកម្មសង្គ្រាមនេះគឺវាមិនពាក់ព័ន្ធនឹងចេតនាសម្រាប់ផ្ដាច់ពូជទៅលើជាតិសាសន៍ណាមួយដោយឧក្រិដ្ឋកម្មបលាយពូជសាសន៍នោះទេអភិរក្សពិសេសក្រោយការផ្សាយរូបភាពសាកសពមនុស្សដេកស្លាប់រាយប៉ាយតាមដងផ្លូវនិងរណ្ដៅសាកសពរួមផងនៅក្នុងក្រុងប៊ូតឆាប្រតិកម្មថ្កោលទោសរុស្ស៊ីនឹងគឺបានធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិលោកអគ្គលេខាធិការអង្គការសហប្រជាជាតិឯនោះវិញក៏បានសម្ដែងការតក់ស្លុតជាខ្លាំងហើយលោកបានប្រកាសបើការស៊ើបអង្កេតជាឯករាជ្យមួយថែមទៀតផងតើការស៊ើបអង្កេតឯករាជ្យនេះអាចនឹងធ្វើតាមយន្តការណាដែរពិសីបាទភារៈតាមពិតទៅតេតិននឹងឧក្រិដ្ឋកម្មសង្គ្រាមនេះគឺតុលាការព្រហ្មទណ្ឌអន្តរជាតិបានប្រកាសបើកការស៊ើបអង្កេតរួចហើយតាំងតែពីកងទ័ពរុស្ស៊ីបានចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនបានប្រមាណថ្ងៃម្ល៉េះពូលគឺតាំងតែពីមិនទាន់មានដំណឹងតេតិននឹងក្រុងប៊ូតឆានេះទៅទៀតសម្រាប់ពេលនេះយើងមិនទាន់ដឹងច្បាស់ទេថាតើការស៊ើបអង្កេតឯករាជ្យដែលអង្គការសហប្រជាជាតិចង់សម្ដៅនោះគឺគេអាចធ្វើនៅក្រោមរូបភាពយន្តការបែបណាតើត្រូវធ្វើដាច់ដោយឡែកពីនីតិវិធីតុលាការព្រហ្មទណ្ឌអន្តរជាតិដែលបានចាប់ផ្ដើមរួចហើយនោះឬមួយក៏ធ្វើជាមួយគ្នាយ៉ាងណាក៏ដោយចំណោទធំមួយទៀតនៅក្នុងនីតិវិធីតុលាការព្រហ្មទណ្ឌអន្តរជាតិគឺថារុស្ស៊ីបានដកខ្លួនចេញឈប់ទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការនេះហើយតាំងតែពីឆ្នាំ2016ម្ល៉េះរីឯអ៊ុយក្រែនវិញមិនមែនជាប្រទេសសមាជិកលក្ខន្តិកៈទីក្រុងរ៉ូមទេតែអ៊ុយក្រែនធ្លាប់បានប្រកាសទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដូច្នេះជំហានបន្ទាប់គឺថាចៅក្រមតុលាការព្រហ្មទណ្ឌអន្តរជាតិត្រូវប្រកាសអះអាងថាខ្លួនពិតជាមានអំណាចយុត្តាធិការដើម្បីស្វែងរកយុត្តិធម៌ស្ដីអំពីឧក្រិដ្ឋកម្មសង្គ្រាមដែលកងទ័ពរុស្ស៊ីអាចបង្កនៅលើទឹកដីអ៊ុយក្រែនយន្តការមួយទៀតដែលគេអាចធ្វើបានដែរគឺអង្គការសហប្រជាជាតិអាចប្រកាសបង្កើតអង្គជំនុំជម្រះពិសេសមួយទាក់ទិននឹងករណីអ៊ុយក្រែននេះបើតាមទម្លាប់កន្លងមកដើម្បីអាចបង្កើតអង្គជំនុំជម្រះពិសេសមួយបានគឺទាល់តែឆ្លងកាត់ការបោះឆ្នោតនៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិតែដូចយើងដឹងហើយរុស្ស៊ីគឺជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខហើយមានសិទ្ធិវេតូថែមទៀតផងក៏ប៉ុន្តែបើក្នុងករណីរុស្ស៊ីបោះឆ្នោតវេតូបដិសេធមិនឲ្យគេបង្កើតអង្គជំនុំជម្រះពិសេសនេះឬក៏មិនឲ្យគេបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយគឺវាអាចធ្វើឲ្យពិភពលោកកាន់តែសង្ស័យរុស្ស៊ីកាន់តែខ្លាំងទៅវិញទេតេតិននឹងករណីនៅប៊ូតឆាសម្រាប់ពេលនេះអង្គការសហប្រជាជាតិបានលើកឡើងថាវាអាចមានឧក្រិដ្ឋកម្មសង្គ្រាមដូច្នេះការងារចាំបាច់បំផុតនៅពេលនេះគឺត្រូវប្រមូលភស្តុតាងការពារភស្តុតាងទាំងអស់នៅលើទីតាំងផ្ទាល់តែម្ដងការងារនេះគឺចាំបាច់ត្រូវតែពិនិត្យ
ធ្វើកសលវិច័យលើសាកសពដើម្បីរកមូលហេតុនៃការស្លាប់ក្នុងករណីដែលក្រុមការងារស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិទៅថ្ងៃមុខទៅសន្និដ្ឋានថាពិតជាមានអំពើឧក្រិដ្ឋកម្មបល័យពូជសាសន៍ពិតមែននោះមានន័យថាគេមិនខ្វល់ថារុស្ស៊ីទទួលស្គាល់ឬមិនទទួលស្គាល់លក្ខន្តិកៈទីក្រុងរ៉ូមទេអភិរក្សព្រោះថាឧក្រិដ្ឋកម្មបល័យពូជសាសន៍គឺជាអំពើបំពាននឹងច្បាប់អន្តរជាតិដ៏ធ្ងន់បំផុតដែលគ្មាននរណាអាចប្រកែកបានទេនេះគឺជាគោលការណ៍យុត្តិសាស្ត្រសម្រេចដោយតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេលោកអ្នកស្ដាប់ជាទីមេត្រីតើបច្ចឹមប្រទេសគួរដាក់ទណ្ឌកម្មបន្ថែមប្រឆាំងរុស្ស៊ីទាក់ទងទៅនឹងព្រឹត្តិការណ៍នៅក្រុងប៊ូឆាឬទេសម្រាប់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងនឹងយល់ព្រមឲ្យមានការដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីជាថ្មីនៅក្នុងទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីនេះលោកម៉ាក្រុងបានផ្ដោតសំខាន់លើប្រេងនិងធ្យូងថ្មដែលអឺរ៉ុបបានទិញពីរុស្ស៊ីតាមលោកម៉ាក្រុងទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីនេះអាចធ្វើឡើងនៅក្នុងក្របខ័ណ្ឌអឺរ៉ុបនិងក្របខ័ណ្ឌរបស់ប្រទេសនីមួយៗលោកម៉ាក្រុងបានបញ្ជាក់ជាថ្មីថារូបភាពនៅប៊ូឆាជារូបភាពតក់ស្លុតខ្លាំងណាស់និងដែលគេមិនអាចទ្រាំមើលនឹងភ្នែកបានឡើយតាមលោកម៉ាក្រុងរូបភាពនេះបង្ហាញយ៉ាងច្បាស់ក្រឡែតពីឧក្រិដ្ឋកម្មសង្គ្រាមហើយជនដៃដល់នឹងត្រូវកាត់ទោសព្រោះគេនឹងមិនអាចមានសន្តិភាពដោយគ្មានយុត្តិធម៌បានទេយើងស្ដាប់ប្រសាសន៍ប្រធានាធិបតីបារាំងដែលផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ D'abord, les scènes sont insoutenables. Je pense qu'on est tous extrêmement choqués et nous l'avons condamné avec la plus grande fermeté. Deuxièmement, ដំបូងរូបភាពពិតជាពិបាកទ្រាំមើលនឹងភ្នែកណាស់ខ្ញុំគិតថាទាំងអស់គ្នាពិតជាមានការតក់ស្លុតក្រៃលែងហើយយើងបានថ្កោលទោសយ៉ាងចាស់ដៃបន្ទាប់មកវាច្បាស់ណាស់ថានៅពេលនេះមានតម្រុយមួយចំនួនដែលបញ្ជាក់ពីឧក្រិដ្ឋកម្មសង្គ្រាមគឺទាហានរុស្ស៊ីដែលបានចូលទៅប៊ូឆាដូច្នេះយើងបានត្រៀមខ្លួនដើម្បីចូលរួមស៊ើបអង្កេតជាមួយរដ្ឋអំណាចអ៊ុយក្រែនដែលកំពុងបើកការស៊ើបអង្កេតគេត្រូវតែមានតុលាការអន្តរជាតិក្រុមជនដៃដល់ដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មនេះនឹងត្រូវទទួលការកាត់ទោសខ្ញុំគិតថាមានតម្រុយមួយចំនួនដែលកំណត់ជាទង្វើរបស់ទាហានរុស្ស៊ីវានឹងគ្មានសន្តិភាពដោយគ្មានយុត្តិធម៌បានទេអ្វីដែលបានកើតមាននៅប៊ូឆាតម្រូវឲ្យមានទណ្ឌកម្មថ្មីនិងវិធានការច្បាស់លាស់យើងនឹងរៀបចំទណ្ឌកម្មនិងវិធានការថ្មីជាមួយដៃគូអឺរ៉ុបពិសេសជាមួយប្រទេសអាល្លឺម៉ង់យើងក៏នឹងចាត់វិធានការបន្ថែមជាលក្ខណៈឯកជនដែរចំពោះខ្ញុំយល់ព្រមឲ្យមានទណ្ឌកម្មថ្មីទៀតពិសេសផ្ដោតលើផ្ទាំងស៊ីបវិស័យធ្យូងថ្មនិងវិស័យប្រេងតាក់ទងនឹងរឿងធ្យូងថ្មនិងប្រេងរុស្ស៊ីនេះគេត្រូវធ្វើការឲ្យបានលឿនប៉ុន្មានថ្ងៃខាងមុខត្រូវជាថ្ងៃដែលអឺរ៉ុបត្រូវជជែកគ្នាលើរឿងនេះជាការចង់បានរបស់ខ្ញុំយល់ថាគេមិនអាចទុកបណ្ដោយឲ្យទង្វើនេះកន្លងហួសបានទេគេត្រូវតែដាក់ទណ្ឌកម្មលើទង្វើដែលទើបកើតមាននិងអ្វីដែលកំពុងកើតមានពិសេសនៅទីក្រុងម៉ារីយ៉ូប៉ូលគេត្រូវបញ្ជូនសារច្បាស់លាស់ថាគឺសេចក្តីថ្លៃថ្នូររួមរបស់យើងនិងតម្លៃរបស់យើងដែលយើងការពារ il faut qu'on envoie très clairement le signal que aujourd'hui c'est notre dignité collective et ce sont nos valeurs que nous devons défendre. យោធាអ៊ុយក្រែនបានអះអាងនៅក្នុងថ្ងៃច័ន្ទទី4ខែមេសានេះថាឥឡូវនេះរុស្ស៊ីចាប់ផ្ដើមចល័តទ័ពបំរុងហើយដើម្បីត្រៀមបញ្ជូនមកប្រយុទ្ធនៅក្នុងទ្រង់ទ្រាយធំតែម្ដងនៅទឹកទី2នៅក្នុងតំបន់ដិនបាសយោធាអ៊ុយក្រែនបានអះអាងថាទ័ពបំរុងដែលរុស្ស៊ីកំពុងតែចល័តដោយសម្ងាត់នេះមានចំនួនប្រហែលជា 60,000 នាក់ឯណោះប៉ុន្តែភាគីខាងរុស្ស៊ីមិនទាន់បានចេញមកឆ្លើយតបអ្វីនោះនៅឡើយទេជុំវិញការអះអាងរបស់អ៊ុយក្រែននេះបើទោះបីជាយ៉ាងណាលោកប្រធានាធិបតីវ្លាឌីមៀពូទីនធ្លាប់បានលើកឡើងការពីខែមុនរួចហើយថាលោកមិនបញ្ជូនទាហានបំរុងឬទាហានកែនថ្មីមកប្រយុទ្ធនៅអ៊ុយក្រែននោះឡើយសូមបញ្ជាក់ថាសម្រាប់កសែភ្នែកលោកខាងលិចមើលឃើញថាលោកពូទីនសម្រាប់ដកទ័ពថយចេញពីតំបន់ក្បែររដ្ឋធានីគីវនិងតំបន់សំខាន់មួយចំនួនទៀតដោយដឹងថាទំនងជាមិនអាចទៅរួចជាមួយនឹងទ័ពដ៏ស្វិតស្វាញរបស់អ៊ុយក្រែនប៉ុន្តែសម្រាប់វិមានក្រំឡាំងបានលើកឡើងថាតាមពិតលោកវ្លាឌីមៀពូទីនបានលើកឡើងតាំងពីដើមទីមកម្ល៉េះថាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនគឺដើម្បីរំដោះពលរដ្ឋនៅក្នុងតំបន់ដិនបាសពីក្រញាំពួកណាស៊ីនិយមតែប៉ុណ្ណោះហើយការវិលុកទៅកាន់តំបន់ក្បែររដ្ឋធានីគីវនិងតំបន់សំខាន់ផ្សេងទៀតគឺដើម្បីបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែននិងបន្ថយកម្លាំងទ័ពរបស់អ៊ុយក្រែនដើម្បីកុំឲ្យមានឱកាសពូនកម្លាំងឡើងវិញនៅក្នុងតំបន់ដិនបាសតែប៉ុណ្ណោះក្រោយទ័ពរុស្ស៊ីវិចបង្វិចដកថយដើម្បីផ្ដោតគោលដៅលើការប្រយុទ្ធនាភាគខាងកើតវិញនោះទ័ពអ៊ុយក្រែនបានចាប់ផ្ដើមចេញល្បាតឡើងវិញហើយកាលពីចុងសប្តាហ៍នៅក្នុងផ្នែកខ្លះនៃតំបន់ឈឺនីហ៊ីវដែលទ័ពរុស្ស៊ីវិចដណ្ដើមយកមកកាន់កាប់បានមួយរយៈ
វត្តមានជាថ្មីរបស់កងទ័ពអ៊ុយក្រែនបានធ្វើឲ្យពលរដ្ឋនៅតំបន់នេះមានការសប្បាយចិត្តយ៉ាងខ្លាំងនិងទទួលស្វាគមន៍យ៉ាងកក់ក្ដៅបំផុតរដ្ឋាភិបាលអ៊ុយក្រែនបានលើកឡើងថាទ័ពរបស់ខ្លួនយកបានក្រុងនិងភូមិសរុបចំនួន30នៅក្នុងតំបន់គៀវមកវិញបើគិតចាប់តាំងពីពេលដែលរុស្ស៊ីចាប់ផ្ដើមដកថយទៅវិញនោះអាជ្ញាធរអ៊ុយក្រែនបានចោទប្រកាន់ទាហានរុស្ស៊ីថាមានចេតនារាយមីននៅតាមតំបន់ដែលស្ថិតនៅប៉ែកខាងជើងប្រទេសអ៊ុយក្រែនផងដែរបើទោះបីជាយ៉ាងណាក្រសួងការពារជាតិរុស្ស៊ីមិនបានឆ្លើយតបទៅនឹងសំណើនិងការបំភ្លឺជំវិញការចោទប្រកាន់អំពីការរាយមីននេះឡើយរុស្ស៊ីបន្តបើកការវាយប្រហារដោយមីស៊ីលលើរោងចក្រប្រេងមួយកន្លែងនៅក្នុងទីក្រុងអូឌីសាដែលជាទីក្រុងដែលមានមនុស្សរស់នៅច្រើនបំផុតរបស់អ៊ុយក្រែនបណ្ដាលឲ្យមានការឆាបឆេះយ៉ាងសន្ធោសន្ធៅកាលពីថ្ងៃអាទិត្យទីក្រុងអូឌីសាគឺជាទីក្រុងមូលដ្ឋានដ៏សំខាន់សម្រាប់កងទ័ពជើងទឹកអ៊ុយក្រែនពលគឺសំខាន់ដោយកំពុងផែនសមុទ្រខ្មៅផ្សេងទៀតមានដូចជាទីក្រុងម៉ារីវ៉ុលនិងទីក្រុងនីប៉ូឡូជាដើមពលរដ្ឋដែលរស់នៅក្បែររោងចក្រប្រេងខាងលើមានការតក់ស្លុតយ៉ាងខ្លាំងដោយសារតែសម្លេងផ្ទុះនិងចំហាយនៃគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលធ្វើឲ្យកញ្ចក់ទ្វារបង្អួចក្បែរនោះខ្ទេចខ្ទីតែម្ដងរីឯក្រសួងការពារជាតិរុស្ស៊ីបានចេញមកលើកឡើងថាយោធារបស់ខ្លួនបានបាញ់កំទេចកន្លែងចម្រាញ់ប្រេងនិងកន្លែងស្តុកប្រេងចំនួន3កន្លែងរបស់អ៊ុយក្រែនប្រើប្រាស់ដើម្បីផ្គត់ផ្គង់ប្រេងឲ្យទាហានរបស់ខ្លួនក្បែរទីក្រុងមីហ្គូឡេវសូមបញ្ជាក់ថាទីក្រុងអូឌីសាសំខាន់សម្រាប់រុស្ស៊ីព្រោះបើរុស្ស៊ីដណ្ដើមបានវាអាចជួយឲ្យរុស្ស៊ីបង្កើតបានជាច្រករបៀងមួយតភ្ជាប់ទៅកាន់ខេត្តមួយដែលជាខេត្តនិយាយជាភាសារុស្ស៊ីដែលផ្ដាច់ខ្លួនចេញពីប្រទេសម៉ូលដូវ៉ានិងបច្ចុប្បន្នជាតំបន់ដែលមានទ័ពរុស្ស៊ីកំពុងតែចូលជើងភាពរន្ធត់នៃការឈ្លានពានរបស់លោកវ្លាឌីមៀពូទីនលើអ៊ុយក្រែនត្រូវបានលាតត្រដាងជាបណ្ដាហើយកងទ័ពរុស្ស៊ីបានចាប់រំលោភសម្លាប់និងបាញ់ក្បាលជនស៊ីវិលនៅក្នុងតំបន់នានាជុំវិញរដ្ឋធានីគៀវជាពិសេសនៅក្នុងទីក្រុងប៊ូឆានេះគឺជាសម្ដីអះអាងដោយលោកអាឡែកស៊ីលរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនប៉ុន្តែខាងរុស្ស៊ីបានច្រានចោលការចោទប្រកាន់ទាំងនេះយោងតាមបណ្ដាញសារព័ត៌មាន CNN បានចុះផ្សាយថាក្រោយរុស្ស៊ីដកទ័ពចេញអស់គេបានមើលឃើញថានៅក្នុងទីក្រុងប៊ូឆាមានសាកសពជនស៊ីវិលដេកស្លាប់រដុករណែលតាមផ្លូវហើយក្រុមការងារ CNN បានមើលឃើញមានរណ្ដៅកប់សពដ៏ធំមួយផងដែរក្នុងនោះអាជ្ញាធរតំបន់គៀវនិងពលរដ្ឋមូលដ្ឋានជឿជាក់ថាមានមនុស្សយ៉ាងតិច150នាក់ត្រូវបានកប់នៅក្នុងរណ្ដៅដ៏ធំនេះប៉ុន្តែអភិបាលក្រុងប៊ូឆាបាននិយាយថាអាចមានរហូតដល់300នាក់ឯណោះរីឯអគ្គរដ្ឋអាជ្ញាអ៊ុយក្រែនបានលើកឡើងថាគិតរហូតមកដល់ពេលនេះមានសាកសពជនស៊ីវិលមានរហូតដល់400ដុំនាក់ហើយត្រូវបានរកឃើញនៅក្នុងតំបន់គីវទាំងមូលក្រោយលេចរូបភាពនិងវីដេអូដ៏គួរឲ្យរន្ធត់បែបនេះសហរដ្ឋអាមេរិកអ៊ីស្រាអែលនិងក្រុមប្រទេសលោកខាងលិចផ្សេងទៀតមានដូចជាបារាំងអាល្លឺម៉ង់អង់គ្លេសនិងអង្គការ NATO ផ្ទាល់តែម្ដងបានចេញមកចោទប្រកាន់រុស្ស៊ីថាបានប្រព្រឹត្តអក្រិតកម្មសង្គ្រាមហើយសូម្បីតែលោក Antonio Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានអំពាវនាវឲ្យមានការស៊ើបអង្កេតឯករាជ្យឲ្យបានម៉ត់ចត់ផងដែរដោយលោកបានលើកឡើងថាលោកពិតជាមានការតក់ស្លុតខ្លាំងណាស់ពេលឃើញមានស្ដីអំពីជនស៊ីវិលបាត់បង់ជីវិតនៅក្នុងទីក្រុងប៊ូឆាបែបនេះរីឯប៉ូឡូញវិញបានអំពាវនាវឲ្យក្រុមប្រទេសលោកខាងលិចជួយបញ្ជូនអាវុធមកអ៊ុយក្រែនបន្ថែមទៀតជាបន្ទាន់ក្រោយឃើញរូបភាពយ៉ាងដូចនេះសម្រាប់លោកប្រធានាធិបតីវ៉ាឡូឌីមៀ Zelensky បានចោទប្រកាន់កងទ័ពរុស្ស៊ីថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍ដោយមានបំណងកំទេចពលរដ្ឋនិងជនជាតិអ៊ុយក្រែនទាំងមូលតែម្ដងក្រោយឃើញគេព្រួតគ្នាចោទប្រកាន់បែបនេះរុស្ស៊ីដេកមិនលក់នោះទេបានចេញមកច្រានចោលការចោទប្រកាន់ភ្លាមតែម្ដងដោយបានលើកឡើងថាអ៊ុយក្រែនរៀបចំប្រឌិតឈុតឆាកបែបនេះសម្រាប់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចដើម្បីចុះផ្សាយហើយដើម្បីបង្ខូចឈ្មោះទាហានរុស្ស៊ីទាំងទាហានរុស្ស៊ីមិនបានធ្វើឲ្យប៉ះពាល់ដល់ជនស៊ីវិលណាម្នាក់នោះឡើយក្រៅពីច្រានចោលបែបនេះភាគីខាងរុស្ស៊ីបានអំពាវនាវឲ្យក្រុមប្រឹក្សាសន្តិសុខបើកកិច្ចប្រជុំជាបន្ទាន់ផងដែរដើម្បីដោះស្រាយសំណុំរឿងប៊ូឆានេះឲ្យដឹងសខ្មៅហើយថាសកម្មភាពប្រឌិតរឿងរបស់អ៊ុយក្រែនគឺជាសកម្មភាពបង្កចំនួនមួយទៀតដែលអាចរំខានដល់ដំណើរការចរចាសន្តិភាពសូមបញ្ជាក់ថាទោះជាយ៉ាងណាក៏ដោយលេចមានតម្រុយថាលោក Volodymyr Zelensky និងលោក Vladimir Putin អាចនឹងជួបចរចាគ្នាដោយផ្ទាល់នៅថ្ងៃណាមួយក្រោយក្រុមចរចារបស់ភាគីទាំងពីរនិយាយត្រូវៗគ្នាឈានដល់ចំណុចដែលពួកគេគិតថាអាចគ្រប់គ្រាន់សម្រាប់មេដឹកនាំកម្ពុជាអាចជួបគ្នាបានមេសាសនាគ្រឿងនិកាយអុកសូដុកដែលមានសម្ព័ន្ធភាពយ៉ាងស្អិតរមួតជាមួយនឹងលោកប្រធានាធិបតី Vladimir Putin កាលពីថ្ងៃអាទិត្យបានអំពាវនាវឲ្យទាហានរុស្ស៊ីទាំងអស់រួមសាមគ្គីគ្នាក្នុងការការពារប្រទេសជាតិគណៈប្រតិបត្តិការយោធាកំពុងតែបន្តនៅក្នុងប្រទេសអ៊ុយក្រែននៅឡើយពេលមានព្រះបន្ទូលនៅក្នុងព្រះវិហារមួយនៅក្នុងតំបន់គូប៊ីនកានាក្រៅទីក្រុងមូស្គូលោកអេហ្គេរីបានប្រាប់ទាហានរុស្ស៊ីថាមានតែពលរដ្ឋរុស្ស៊ីទេដែលអាចការពារប្រទេសជាតិរបស់ខ្លួនឯងបានហើយថារុស្ស៊ីគឺជាប្រទេសស្រឡាញ់សន្
ន្តិភាពដែលរងគ្រោះយ៉ាងខ្លាំងពីសង្គ្រាមលោកអេលហ្គេរីបានមានប្រាប់បន្ទូបន្តនៅក្នុងសម្រងសម្ដីដើមថាយើងដាច់ខាតមិនខិតខំដើម្បីសង្គ្រាមឬខិតខំដើម្បីធ្វើឲ្យនរណាម្នាក់រងផលប៉ះពាល់ទេប៉ុន្តែយើងរស់ធំដឹងក្តីនៅក្នុងទឹកដីរបស់យើងស្រឡាញ់ប្រទេសជាតិរបស់យើងហេតុដូច្នេះយើងត្រៀមខ្លួនការពារប្រទេសជាតិរបស់យើងឲ្យរួចហើយមានតែពលរដ្ឋរុស្ស៊ីទេដែលអាចការពារទឹកដីរបស់ខ្លួនបានលោកអេលហ្គេរីមានប្រជជន75ភាសាកន្លងមកធ្លាប់មានបន្ទូលការពារសកម្មភាពយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនដោយមើលឃើញថាវាគឺជាសង្គ្រាមដើម្បីការពារជាតិប្រឆាំងវប្បធម៌លោកខាងលិចនិងប្រឆាំងសកម្មភាពបង្កការគំរាមកំហែងផ្នែកសន្តិសុខពីសំណាក់ក្រុមបច្ចិមលោកនៅព្រឹកថ្ងៃនេះប្រទេសរុស្ស៊ីបានប្រកាសថាភ្នាក់ងារអវកាសរបស់រុស្ស៊ីនៅស្ថានីយ៍អវកាស ISS នឹងផ្អាកកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសដទៃជាបណ្ដោះអាសន្នរហូតដល់ទណ្ឌកម្មទាំងអស់ដែលទម្លាក់លើខ្លួនត្រូវបានដកចេញលោក Dmitry Rogozin ប្រធានភ្នាក់ងារអវកាសរុស្ស៊ី Roscosmos បានប្រកាសឲ្យដឹងយ៉ាងដូចនេះនៅក្នុងសារបង្ហោះថ្មីមួយលើប្រព័ន្ធបណ្ដាញសង្គម Twitter ដោយមានខ្លឹមសារថាការស្ដារឡើងវិញនៅទំនាក់ទំនងជាមួយនឹងប្រទេសជាដៃគូនៅស្ថានីយ៍អវកាសក៏ដូចជាគម្រោងរួមគ្នាផ្សេងៗអាចធ្វើទៅបានលុះត្រាតែទណ្ឌកម្មទាំងអស់ត្រូវបានដកចេញដោយឥតលក្ខខណ្ឌពាក់ព័ន្ធទៅនឹងរឿងនេះភ្នាក់ងារអវកាសកាណាដាហៅកាត់ថា CSA បានប្រកាសទទួលស្គាល់ចំពោះលិខិតប្រកាសរបស់រុស្ស៊ីក៏ប៉ុន្តែមិនបានប្រាប់ភ្នាក់ងារសារព័ត៌មាន The Verge លម្អិតនោះឡើយគណៈដែលភ្នាក់ងារ NASA ក៏ដូចជា ESA មិនទាន់ឆ្លើយតបដូចគ្នាដល់ឡែកកាលពីខែកុម្ភៈកន្លងទៅប្រធានភ្នាក់ងារអវកាសរុស្ស៊ីលោក Rogozin បានសម្ដែងការខឹងសម្បារយ៉ាងខ្លាំងចំពោះទណ្ឌកម្មដាក់ចេញដោយប្រធានាធិបតីអាមេរិកលោក Joe Biden ហើយបាននិយាយបញ្ឆិតបញ្ចេញថាស្ថានីយ៍អវកាសនឹងធ្លាក់ចុះមកផែនដីវិញបើគ្មានការជួយពីរុស្ស៊ីនោះយ៉ាងណាក៏ដោយសម្ដីផ្លែផ្កាទាំងអស់នេះគឺមិនមែនជារឿងលេងសើចឡើយគណៈដែលលោក Roland Grass ភ្នាក់ងារកាសែត The Verge បានបញ្យល់ថាទូនាទីរបស់រុស្ស៊ីនៅស្ថានីយ៍អវកាសពិតជាសំខាន់ពីព្រោះថារុស្ស៊ីទទួលភារកិច្ចរក្សាទីតាំងក៏ដូចជារបបទិសរបស់ស្ថានីយ៍អវកាស ISS គួររំលឹកថាកាលពីថ្ងៃប្រហោះសប្តាហ៍មុនភ្នាក់ងារ NASA បានលើកឡើងថាខ្លួននៅរុស្ស៊ីនឹងបន្តកិច្ចសហប្រតិបត្តិការជិតស្និទ្ធដល់ទៅឆ្នាំ2030ក៏ប៉ុន្តែសម្ដីរបស់ប្រធានភ្នាក់ងារអវកាសរុស្ស៊ីបានបង្ហាញថាកិច្ចការងារនោះគឺអាចនឹងជួបបញ្ហាទៅវិញបន្ទាប់ពីប្រទេសអឺរ៉ុបនិងអាមេរិកទម្លាក់ទណ្ឌកម្មមកលើរុស្ស៊ីជុំវិញរឿងសង្គ្រាមនៅអ៊ុយក្រែននោះ